ឡាននេះស៊ីស្បែកប្រាំងបាទបងប្អូនស៊ីនេះស៊ីតែមួយឈីងនេះស៊ីស្បែកថ្មីនេះស្បែកចាស់នេះស្បែកដែលស៊ីមកនេះវាស្ដើងមែនតែននេះស្បែកវាអត់ស៊ីទេវាគៀបវាគៀបនេះវាកៀងឡើងនេះបងនេះបើវាស៊ីសឹងនេះអាក់ប្រាំងនោះវាកៀងឥឡូវយើងដោះសេរីជួសជុលឲ្យគាត់ហើយបាទហើយយើងមើលកឡមើលឡើងវិញបើថាវាកៀងទៅទៅយើងដោះយើងដោះលាងអីចឹងទៅបើធ្លាប់លាងម្សាហើយដល់ដូរចេញអានឹងគេអត់លាងពីភាសាទេហើយនេះស្បែកថ្មីមកនេះសម្រាប់កម្រាស់សាច់ស្បែកទេនេះស្បែកប្រាំងណាអឺនេះស្បែកប្រាំងនេះ promotion មួយឈុតតែ25ទេតាំងកម្លាំងតាម4នេះកម្លាំងតាម4នេះមកស្អាតទាំងឈ្នួលចឹងណាបាទកម្លាំងតាម4ឈ្នួលហើយនឹងស្បែកនេះមួយឈុត25ធានា3ខែស្បែកប្រាំងដែលខ្ញុំមាននៅក្នុងស្តុកនៅផ្ទះហ្នឹងដែលខ្ញុំតែងតែថតជូនបងប្អូនមើលមកនេះនេះសាច់ស្បែកនេះសាច់ស្បែកនេះសាច់ស្បែកនេះវាស្ដើងឲ្យស៊ីវាគៀបចាប់ទៅវាគៀបអាក់ប្រាំងនេះគៀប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 ជាប់នៅហ្នឹងហ្មងនេះវាគៀបវាត្រូវគៀបមកបន្តិចហើយវាឡើងវិញចេះវិញដល់ពេលយើងខកដកជើងអត់ជន់ប្រាំងដល់ពេលអានេះវាកៀងជន់ទៅគៀបគៀបយកហ្មងគៀបចឹងដល់ពេលយើងប្រើយូរទៅវាអាចស៊ីតាម4នេះវាពេលប៉ះសាច់ដែកគៀបជាមួយសាច់ដែកវាស៊ីនេះវាស៊ីតាម4នេះបាទចឹងបងមុនគួរពិនិត្យមើលកន្លែងប្រព័ន្ធប្រាំងហ្នឹងបាទចឹងមានប្រមុនសម្រាប់ promotion មួយឈុតតែ25ឯងទៅអស់ពីស្តុកមុនណាធានា3ខែជូនស្បែកនេះក៏ល្អប្រើដែរបាទតែខ្ញុំ promotion អស់ពីស្តុកខ្ញុំគឺខ្ញុំជប់ promotion ហើយបាទចាំមិនប៉ុណ្ណឹងមុនមានតម្រូវការ300 330 Highlander 4X ប្រុស0409កាមេរីបឡែនមុខក្រោយហ្នឹងបាទ25រៀលទេម៉ាក់ហ្នឹងបាទ។